លោកហេងសួរអញ្ជើញជួបសំណេះសំណាលនិងសួរសុខទុក្ខនាយទាហាននាយទាហានរងពលទាហានក្នុងបញ្ជាការដ្ឋានអង្គរៈនាឱកាសពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិក្រុមហ៊ុនហ៊ូជាផ្គត់ផ្គង់សម្ភារៈសំណង់ទូទាំង25ខេត្តក្រុងលោកហេងសួររដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនៅថ្ងៃច័ន្ទទី1ខែមេសាឆ្នាំ2024នេះបានអញ្ជើញជួបសំណេះសំណាលនិងសួរសុខទុក្ខនាយទាហាននាយទាហានរងពលទាហាននាឱកាសពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិនៅបញ្ជាការដ្ឋានអង្គរៈក្រុងតាខ្មៅដោយមានការចូលរួមជាសហអធិបតី2នាយឧត្តមសេនីយ៍កតេសង្ឃៈបណ្ឌិតហ៊ីប៊ុនហៀងអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការបញ្ជាការដ្ឋានអង្គរៈក្នុងឱកាសនោះលោករដ្ឋមន្ត្រីបានរំលឹកពីប្រវត្តិនៃការកកើតនៃបញ្ជាការដ្ឋានអង្គរៈកាលពីឆ្នាំ1992និងវីរភាពរបស់បញ្ជាការដ្ឋានអង្គរៈដែលសម្រេចបាននៅបទបញ្ជាដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោនិងសម្ដេចកតេប្រពន្ធិតសម្ដេចធិបតីនិងលោកជំទាវបណ្ឌិតបានទាន់ពេលវេលានិងមានប្រសិទ្ធភាពខ្ពស់បំផុតបន្ថែមពីនេះបញ្ជាការដ្ឋានក៏បានផ្ដល់កិច្ចសហការយ៉ាងជិតស្និទ្ធជាមួយក្រសួងអង្គភាពចំណុះផ្សេងៗរបស់រដ្ឋាភិបាលដើម្បីសម្រេចបាននៅកិច្ចការងារដឹកនាំបទបញ្ជារបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្រាប់ឧត្តមប្រយោជន៍ជាតិជាបន្តបន្ទាប់ទាំងក្នុងក្របខ័ណ្ឌការពារបូរណភាពទឹកដីសន្តិភាពនិងស្ថិរភាពរួមទាំងការអភិវឌ្ឍនៅកម្ពុជាមួយវិញទៀតលោករដ្ឋមន្ត្រីក៏មិនភ្លេចពីការរំលឹកពីការចូលរួមរបស់បញ្ជាការដ្ឋានអង្គរៈក្នុងការចូលរួមសកម្មភាពប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 ដែលធ្វើឲ្យកម្ពុជាបានរួចផុតពីការឆ្លងជំងឺរាតត្បាតនេះយ៉ាងឆាប់រហ័សផងដែរក្នុងនោះលោករដ្ឋមន្ត្រីក៏ផ្ដាំផ្ញើសួរសុខទុក្ខពីសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជូនចំពោះនាយទាហានជាន់ខ្ពស់នាយទាហានរងនិងពលទាហានគ្រប់រូបដែលកំពុងតែមានវត្តមាននៅទីនេះផងដែរក្រុមហ៊ុនហ៊ូជាផ្គត់ផ្គង់សម្ភារៈសំណង់ទូទាំង25ខេត្តក្រុង